ទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំថ្មីរបស់ប្រពៃណីខ្មែរយើងដូច្នេះប្រជាជនយើងទាំងអស់គ្នាក៏ដូចជាខ្ញុំបានរៀបចំទទួលទេវតាដូច្នេះចូលអញ្ជើញទៅមើលគ្រឿងរណ្ដាប់ទទួលទេវតាជាមានដូចជាស្វាយក្រូចផ្លែភ្ញៀវមង្ឃុតផ្លែមៀនចេកហើយឪឡឹកម្នាស់ហើយទេវតាសំខាន់ដែរគឺទេវតាឆ្នាំនេះគឺសោយព្រៃល្ងងបងប្អូនអរគុណគំរិតព្រៃល្ងងចូលមកសន្ទុំមកយើងមានទឹកទេវតាមានចម្បងមកដែរ